មនុស្សអើយមនុស្សធ្វើល្អធ្វើអាក្រក់ទៅវាបានតែប៉ុណ្្នឹងព្រោះសពទ្រព្យទាំងឡាយវាទៀងទាត់វាទៅតាមការពេញចិត្តរបស់យើងដែលនាំបណ្ដាលមនុស្សនេះពិតជាមិនដឹងអីទាល់តែសោះមែន បេកាព្រំមានការយល់ឃើញខុសយើងនឹងជួយឲ្យមើលឃើញពីការពិតនៃសពទ្រព្យទាំងឡាយ អូព្រះពុទ្ធអង្គសូមអញ្ជើញប្រថាប់សិនចុះព្រះពុទ្ធអង្គខំយាងមកដល់វិមានរបស់ខ្ញុំព្រះអង្គតើមានកិច្ចសំខាន់អ្វីឬគ្រាន់តែមកលេងខ្ញុំព្រះអង្គតែប៉ុណ្ណោះ បេកាព្រំយើងដឹងពីការយល់ការគិតរបស់លោក យល់ពីការគិតការជឿរបស់ខ្ញុំព្រះអង្គអេវាមានតែតោះខុសអីព្រោះខ្ញុំព្រះអង្គមិនដែលបិទបាំងការគិតការជឿរបស់ខ្ញុំព្រះអង្គស្រាប់ទៅហើយព្រោះវាជាការទៀងទាត់ពិតប្រាកដមិនថាឋានសួគ៌លោកឬក៏សពទ្រព្យនៅក្នុងចក្រវាលគឺសុទ្ធតែយឺនយូរគ្មានថ្ងៃប្រែប្រួលជារៀងរហូតព្រោះសុទ្ធតែកើតចេញពីអំណាចរបស់ខ្ញុំព្រះអង្គដែលជាអ្នកសាងវាឡើងទាំងអស់ហ្នឹងសូម្បីតែផែនដីមេឃាព្រះអាទិត្យព្រះច័ន្ទឬក៏ដួងតារាផ្សេងៗមិនមានអ្វីនៅក្នុងចក្រវាលនេះដែលខ្ញុំព្រះអង្គមិនដឹងឬក៏អាចគេចវេះរួចផុតពីខ្ញុំព្រះអង្គបាននោះទេ បេកាព្រំលោកជឿជាក់មែនទេថាលោកគឺជាអ្នកសាងជាអ្នកនាំបណ្ដាសពទ្រព្យលោកជឿជាក់មែនទេថាមានតែលោកប៉ុណ្ណោះដែលដឹងគ្រប់បែបយ៉ាងហើយមិនមានអ្វីដែលអាចលាក់បាំងលោកបាននោះ ពិតប្រាកដ បើដូច្នោះលោកសាកសម្ដែងឫទ្ធិនិរមិតកាយទៅលាក់កំបាំងកន្លែងដែលលោកគិតថាមិនមានអ្នកណាដែលអាចរកលោកឃើញបានចាំយើងជាអ្នករកលោកដោយខ្លួនឯង បានបានសូមឲ្យលោករកយើងឲ្យឃើញឲ្យសមដោយពាក្យដែលលោកនិយាយតិចចុះ បកាព្រំលោកត្រូវការធ្វើជាបាក់សីអញ្ចឹងឬ